ជំរាបសួរបងប្អូនវីដេអូនេះខ្ញុំធ្វើឡើងបង្ហាញអំពីរបៀប block ឬក៏បិទ app កុំឲ្យ app auto start up ព្រោះពេលខ្លះយើងបើកមកយើងចង់ឲ្យឆ្លាស់អត់ចង់ឲ្យ app load មកអញញ៉ៃអីច្រើនទេអញ្ចឹងណាបាទអញ្ចឹងចូលទៅតាមខ្ញុំមួយទី1យើងដោះ tick កន្លែង set down នេះរៀងរាល់ការ set down បងប្អូនដោះ tick នេះចេញណា respond window when login back នេះបើសិនជាបងប្អូន tick អញ្ចេះហើយបងប្អូន set down app ដែលបងប្អូនអត់បានបិទវានឹង load automatic មកឡើងមកអញ្ចឹងឧទាហរណ៍ថា Chrome ដែលខ្ញុំកំពុងបើកហើយយើងចុច tick ហើយយើង set down អញ្ចឹង Chrome នេះនឹង automatic បើករួមទាំង app ដែលកំពុងតែបើកនេះឃើញបងប្អូនឃើញចំណុចទូចមូលនៅពីក្រោម app ហ្នឹងមានន័យថា app ហ្នឹងកំពុងតែ running ហើយកំពុងតែបើកណាបាទអញ្ចឹងគឺដោះ tick កន្លែងហ្នឹងចេញមកហើយចាំយើង set down អាហ្នឹងមួយហើយមួយទៀតគឺ app ដែលគេសរសេរមកពេលដែលយើង start up set up សុំទោស set up មកគឺគេដាក់ឲ្យ system start up automatic តែម្ដងអញ្ចឹងយើងចូលមកបិទជាមួយខ្ញុំចូល system setting general អស់មកក្រោមយក login item and extension បាទអញ្ចឹងយើងមើលកន្លែងនេះ open add login នេះគឺបើមាន app ណាដែលបងប្អូនអត់ចង់ឲ្យ load មកទេយើងចុចលើ app ហ្នឹងហើយយកពាក្យសញ្ញាដកមកយកសញ្ញាដកមកហើយបើសិនជាកន្លែងនេះដូចគ្នាបើបងប្អូនចង់ឲ្យ app ណាដែលសំខាន់សម្រាប់បងប្អូនចង់ឲ្យ open មកបើកកុំព្យូទ័រមកឲ្យ app ហ្នឹង load មកហ្មងគឺយើងចុចសញ្ញាបូកមកហើយរើសមកឧទាហរណ៍ថា Telegram ចាស់អញ្ចឹងបើកហ្នឹងហើយអញ្ចឹង Telegram នឹង auto start up នៅពេលដែលកុំព្យូទ័រ login ចូលមកបាទហើយមួយទៀត background app ណាដែលអត់ពេញចិត្តដូច Spotify នេះ load ឡើងមកញ៉ៃខ្ញុំចង់ស្ដាប់តែពេលខ្ញុំបើកទេអញ្ចឹងគឺខ្ញុំបិទកន្លែងនេះគឺខ្ញុំបិទបាទអញ្ចឹងបើបងប្អូនឃើញ app អីនៅលើកុំព្យូទ័របងប្អូនអត់ពេញចិត្តចង់បិទវាគឺចូល3 step ហ្នឹងណាអរគុណបើអត់យល់កន្លែងណាអាច comment សួរបានឬក៏តាមរយៈ Telegram របស់ខ្ញុំអរគុណច្រើនសង្ឃឹមវីដេអូនេះជួយជាការប្រើប្រាស់ហើយស្រាវចម្ងល់បងប្អូនសំណុំពរយូរអីព្រោះអត់សូវមានពេលធ្វើជាស្រ័យណាអរគុណ